OK អ្នកគ្នា ថ្ងៃនេះខ្ញុំមកប្រាប់បង្រៀនអំពីរបៀប download កម្មវិធី e-sign ម្នាក់គ្នាកម្មវិធី e-sign សម្រាប់ HK ម្នាក់គ្នា។ ជាដំបូងខ្ញុំធ្វើការលុបវាចោលដើម្បីអ្នកគ្នាមើលយល់បាទលុបវាចោលសិនមកបាទចាំតែខ្ញុំធ្វើការលុបវាចោលសិនកម្មវិធីនេះបើយើងអ្នកណាអត់មានទេអាចមើលវីដេអូខ្ញុំដើម្បីដូនបានបាទវីដេអូរាងវែងបន្តិចបាទគាត់ថាខ្ញុំធ្វើអត់ប្រញាប់ទេបាទធ្វើមួយមួយបាទបើអ្នកគ្នាមើលយល់យើងលុបវាចោលអស់សមករួចហើយអ្នកគ្នាធ្វើការចូលអាកម្មវិធីត្រីវិស័យហ្នឹងហើយចូលមករួចយើងធ្វើការ paste link បាទអ្នកគ្នា paste link ដែលខ្ញុំដាក់ឲ្យក្នុង comment បាទអ្នកគ្នា paste link ដែលខ្ញុំដាក់ឲ្យក្នុង comment ហ្នឹងមករួចហើយអ្នកគ្នាធ្វើការចុចចូលហ្នឹងរួចគ្នាចុចយកទី1អា download VPN ហ្នឹងហើយបាទអ្នកគ្នាចុចថា close បាទគ្នាចេញមកចូលកម្មវិធីខ្ចៅនេះបាទអ្នកគ្នាចុចឲ្យលើហ្នឹងបាទវាចេញមកអ្នកគ្នាចុចថា install បាទពេលវាចេញអញ្ចឹងអ្នកគ្នាវាយ password ទូរស័ព្ទអ្នកគ្នាអ្នកគ្នាចុច install នេះឬចុច done អញ្ចឹងវាបានអ្នកគ្នាធ្វើការចូលទៅកម្មវិធីនេះកម្មវិធីខ្ញុំមកកន្លងមិញបាទចាំវាទៅអ្នកគ្នាធ្វើការអ៊ុំក្រមឬយក e-sign ដែលយើងចង់ឡើងបាទអ្នកគ្នាដូនមួយណាក៏បានដែរតែឲ្យតែវាបានបើខ្ញុំយកទី2វាបានបាទអ្នកគ្នាយកតាមខ្ញុំទៅនេះគេថាយកមិនបានអ្នកគ្នាដូនផ្សេងណាដូនវាបានអ្នកគ្នា OK ឥឡូវយើងធ្វើការដូនវាយើងនៅចាំវាតិចជាមួយវាបានឬក៏អត់បាទ OK ចាំវាតិចទៅបាទថា internet slow បាទ slow បាទអ្នកគ្នាបើសម្រាប់សំឡេងខ្ញុំបាទសំឡេងខ្ញុំអត់សូវប្រួយអ្នកគ្នាអធិស្ឋានផងបាទអ្នកគ្នាធ្វើការចូលវាមករួចអ្នកគ្នាចុចចូលវាម្ដងទៀតបាទគេចុចឲ្យលើហ្នឹងបាទចុច OK ឬចុចលើ OK ឬចុចអាមនុស្សខ្ញុំសូចាអង់គ្លេសអ្នកគ្នា sorry អ្នកគ្នាចូលអាកម្មវិធីដែលយើងលេងមិញឲ្យចូលមកគ្នា scroll មកលើរួចយកទី2បាទ download ទី2ហ្នឹងត្រូវអ្នកគ្នាជិះថា open e-sign ហ្នឹងឬអ្នកគ្នា o e-sign វាយ៉ាងនេះបាទឬគ្នាចុចយកវាមួយមកចុចលើគេបាទគ្នាមើលវីដេអូហ្នឹងហើយចុចអាហ្នឹងរួចអ្នកគ្នាអូរមើលឈ្មោះ e-sign អ្នកគ្នាបានឡើងមក e-sign ហើយនេះឈ្មោះ e-sign វិញខ្ញុំមកកន្លងវិញអ្នកគ្នាចង់ដឹងឈ្មោះអ្នកគ្នាមិនអ្នកគ្នាចូលមកនេះបានឈ្មោះអ្នកគ្នាបាទនេះឈ្មោះវានេះឈ្មោះវាស្អី V នេះឈ្មោះរបស់ខ្ញុំទេបាទអ្នកគ្នាដូរដើម្បីណាដាក់មកហ្នឹងហ្នឹងឈ្មោះវាអ្នកគ្នាចុចចុចលើគេបាទ OK ដល់ពេលចឹងវាបានហើយអ្នកគ្នាបើវាចង់ដឹងថាអ្នកគ្នាចង់ដឹងថាវាបានឬអត់បានអ្នកគ្នាចូលមកចុចខ្ចៅនោះមកបាទអ្នកគ្នាចុចយកទី2បាទអ្នកគ្នានេះគឺវាបានហើយអ្នកគ្នាប្រើបានបាទ OK អញ្ចឹងខ្ញុំធ្វើការចូលដំឡើងគេមកអ្នកគ្នាមួយបាទឲ្យអ្នកគ្នាមើលបាទនេះគឺជាក្រុម Telegram របស់ខ្ញុំអ្នកគ្នាអាចចូលមក join មួយបានបាទអ្នកគ្នាលេងខ្ញុំដាក់ក្នុង comment បាទអ្នកគ្នាឥឡូវខ្ញុំចង់ឡើងគេបាត់ទៀតហើយចុចយកមកវាចុចយកពាក្យណែ e-sign OK នេះគេចុចអាហ្នឹងមួយចុចយកអាទី2 OK ដល់គ្នាចុចចូលអាកំវង4ណាគ្នាណាកកំវង4ហ្នឹងបាទនេះគេមកយើងបាទគ្នាចុចលើវាមួយយកលើគេបាទវាចុចអាក្រហមក្រហមហ្នឹងបាទអានេះច្រឡំបើកបាទនេះគឺក្រហមទៅ OK ចាំវាពេញទេចាំវាពេញដល់គ្នាចុចមក install អាចុចតាមខ្ញុំទៅអ្នកគ្នាចុច install ទៅបាទ OK ឥឡូវនេះវាគឺវាតម្លើងឲ្យយើងបាទអ្នកគ្នាចេញមកបាទនេះគឺឃើញវាតម្លើងយើងហើយបាទ OK ចាំវាពេញអ្នកគ្នាគឺលេងបានហើយវាពេញលេងបានអ្នកគ្នាចង់ hack game អីគឺចង់ដូនកម្មវិធីអីកម្មវិធី Fasa គឺខ្ញុំដាក់នៅក្នុងណា Telegram របស់ខ្ញុំទាំងអស់អ្នកគ្នាបាទនេះកម្មវិធី hack game អី game hack អីខ្ញុំដាក់ក្នុងកម្មវិធីហើយអ្នកគ្នាចង់ដឹងឈ្មោះអ្នកគ្នាក៏អ្វីឈ្មោះតាមខ្ញុំអ្នកគ្នាឈ្មោះណែក្រុមខ្ញុំអ្នកគ្នាក៏អ្វីគេថា mode hack free មកអ្នកគ្នាគឺចេញមកលើគេបាទនេះគេចុចមកនេះគេជួយអ្នកមួយទៅបាទនេះកម្មវិធី hack អីខ្ញុំដាក់ក្នុងនេះទាំងអស់បាទ OK នេះមានតែគេ Minecraft អ្នកគ្នាចង់ដូនគេ Minecraft លេងបាទហើយវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងដែរបាទអ្នកគ្នាbye bye។